លោកនាយនេសជាទីមេត្រីក្រុមហ៊ុនសៅមីរបស់ប្រទេសចិនបានឲ្យដឹងថាខ្លួននឹងចាប់ផ្តើមចៃចាយរថយន្តអគ្គិសនី EV model ដំបូងបង្អស់របស់ខ្លួននៅថ្ងៃទី28ខែមិនិនាខាងមុខនេះនេះបតាមការចេញផ្សាយពីផ្នែកសារព័ត៌មាន Reuters នៅថ្ងៃទី12ខែមិនិនាឆ្នាំ2024 ក្រុមហ៊ុន Xiaomi របស់ប្រទេសចិនបាននិយាយនៅថ្ងៃអង្គារសប្តាហ៍នេះថាខ្លួននឹងចាប់ផ្ដើមចែកចាយរយន្តអេកេស្ិនី model ដំបូងបងអស់របស់ខ្លួនគឺ SU7 នៅក្នុងព្រឹត្តិការណ៍សម្ពោធដែលក្រុងធ្វើឡាំងនៅថ្ងៃទី28ខែមិនិលខាងមុខនេះនេះបើយោងតាមការចេញផ្សាយរបស់សារព័ត៌មាន Reuters <coughs> នៅថ្ងៃទី12ខែមិនិលឆ្នាំ2024 Xiaomi ត្រូវបានកេះស្គាល់ថាជាក្រុមហ៊ុនផលិត smartphone ធំលំដាប់ទី5របស់ប្រទេសចិនតាមការបង្ហោះនៅលើ Weibo នេះពេលថ្មីថ្មីនេះ Xiaomi បាននិយាយថាមកដល់ពេលនេះខ្លួនមានហាងសរុបចំនួន 59នៅក្នុងទីក្រុងចំនួន29នៅទូទាំងប្រទេសដែលត្រៀមទទួលការបញ្ជាទិញរយន្តអគ្គិសនី Model ដំបូងរបស់ខ្លួនការប្រកាសនេះគឺជាភាពជោគជ័យដ៏ធំបំផុតមួយរបស់ Xiaomi ក្នុងការឈានជើងចូលវិស័យរយន្តអគ្គិសនីស្របពេលដែលក្រុមហ៊ុនផលិតរយន្តអគ្គិសនីកំពុងត្អូញត្អែរនឹងការប្រកួតប្រជែង យ៉ាងណាមិញបន្តពី Xiaomi បង្ហោះសារនៅលើ Weibo ក្រោយមកគេសង្កេតឃើញថាភាគហ៊ុនរបស់ក្រុមហ៊ុន Xiaomi បានកើនឡើងប្រមាណ7%ឯណោះក្នុងការដាក់បញ្ជាយុទ្ធជន Speed Ultra 7 Sedan ក្នុងខែធ្នូនាយកប្រតិបត្តិលោកលីជុនបាននិយាយថា Xiaomi ក្រុងនឹងក្លាយជាក្រុមហ៊ុនផលិតរថយន្តកំពូលមួយក្នុងចំណោមក្រុមហ៊ុនផលិតរថយន្តកំពូលទាំង5របស់ពិភពលោកលោកលីបានបញ្ជាក់បិដឹងថារថយន្ត Akesini Model SG7 របស់ Xiaomi នឹងចេញមកជាមួយនឹងបច្ចេកវិទ្យាពិសេសដែលមានឈ្មោះថា electric motor ដែលវាមានសមត្ថភាពបដិល្បឿននិងបង្កាន់ល្បឿនបានលឿនជាងបើធៀបទៅនឹង Tesla និងរយន្តឯកជនីពីក្រុមហ៊ុន Porsche ខណៈការលើកឡើងនេះហាក់បង្ហាញពីចំណុចចិត្តខ្ពស់របស់ Xiaomi តែលើវិស័យរយន្តឯកជនីស្របពេលដែលក្រុមហ៊ុនចិននេះកំពុងតែព្យាយាមបង្កើនចំណេញអាជីវកម្មរបស់ខ្លួនលើសពីអាជីវកម្មស្នូលផលិត smartphone នេះទៅពេលបច្ចុប្បន្នគួរជំរាបដែរថារយន្តឯកជនីរបស់ក្រុមហ៊ុន Xiaomi នឹងត្រូវបានផលិតដោយក្រុមហ៊ុនផលិតរយន្តរបស់រដ្ឋចិនគឺ BAIC Group <coughs> នៅក្នុងរង ចាក់ពេកាំងដែលមានសមត្ថភាពផលរយន្តប្រចាំឆ្នាំខ្ទង់200,000គ្រឿងក្រុមហ៊ុន smartphone យ៉េនេះបានបង្ហាញចំពោះដោយសន្យាថានឹងវិនិយោគប្រមាណ10,000លានដុល្លារលើរយន្តខ្នាតរយៈពេល1ទសវត្សនិងជាអ្នកលេងថ្មីមួយនៅក្នុងទីផ្សាររយន្តអកេសនីរបស់ប្រទេសចិនដើម្បីទទួលបានការយកព្រម២អាញាធដោយមិនមានការស្ទាក់ស្ទើរក្នុងការបន្ថែមទៅលើកម្មផ្គត់ផ្គង់